នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ជាប្រធានវ៉ាស៊ីនតោននាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទមុងណារ៉េតក៏សូមជម្រាបសួរលោកអ្នកនាងជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍8កើតខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2005រយ60ហើយដល់ត្រូវនឹងថ្ងៃទី4ខែកុម្ភៈគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ ស្ថានទូតអាមេរិកប្រចាំកម្ពុជាមិនទាន់ទទួលបានការពន្យល់ផ្លូវការពីរដ្ឋាភិបាលកម្ពុជាជំវិញការផ្អាកសមយុទ្ធយោធាចៅក្រមសាលាដំបងរាជធានីភ្នំពេញប្រកាសលើកពេលសវនាការសំណុំរឿងតំណាងសហគមន៍បង្កក់អ្នកស្រីទេពនីអាញាធរខេត្តកណ្ដាលសម្រេចរសារទុកព្រះពុទ្ធបដិមាបុរាណ២អង្គនៅវត្តព្រះនាកតាមការចង់បានរបស់ពលរដ្ឋ ពលរដ្ឋម្នាក់ស្លាប់នៅរបួសបីអ្នកផ្សេងទៀតដោយសារផ្ទុះមីននៅស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមូនារ៉េតសូមជូនព័ត៌មានពិស្ដា លោកអ្នកស្ដាប់ជាទីមេត្រីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោកវិលៀមហៃតថ្លែងកាលពីថ្ងៃទី3ខែកុម្ភៈថាស្ថានទូតសហរដ្ឋអាមេរិកមិនទាន់ទទួលបានការពន្យល់ផ្លូវការពីរដ្ឋាភិបាលកម្ពុជានៅឡើយទេជុំវិញការផ្អាកសមយុទ្ធយោធារវាងប្រទេសកម្ពុជាសហរដ្ឋអាមេរិកសម្រាប់ឆ្នាំ2017និង2018 លោកវិលៀមហៃតមានប្រសាសន៍ថាការសម្រេចចិត្តមិនធ្វើសមយុទ្ធយោធាជាមួយសហរដ្ឋអាមេរិកគឺជាសិទ្ធិរបស់កម្ពុជាលោកថាបើចង់ដឹងពីមូលហេតុនៃការប៉ះនេះទាល់តែសួររដ្ឋាភិបាលកម្ពុជាទើបដឹងប៉ុន្តែលោកថាសម្រាប់សហរដ្ឋអាមេរិកគឺមានការសោកស្ដាយចំពោះការលុបចោលនេះប៉ុន្តែលោកថាអ្នកដែលខាតនោះគឺមិនមែនសហរដ្ឋអាមេរិកទេកាលពីពេលថ្មីៗនេះមន្ត្រីនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិ កាលពីពេលថ្មីៗនេះមន្ត្រីនាំពាក្យក្រសួងការពារជាតិបានបញ្ជាក់ប្រាប់បណ្ដាញសារព័ត៌មានថាកម្ពុជាសម្រេចផ្អាកធ្វើសមយុទ្ធយោធាឆ្មាំអង្គជាមួយសហរដ្ឋអាមេរិកដោយសារតែកម្ពុជាមានព្រឹត្តិការធំៗមួយចំនួនដែលត្រូវរៀបចំរួមមានការរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017និងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រក្នុងឆ្នាំ2018លើសពីនេះកម្ពុជាកំពុងជាប់រវល់ ក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀនទៀតផងបាទលោកអ្នកនាងជាទីមេត្រីតើមូលហេតុអ្វីពិតប្រាកដដែលកម្ពុជាសម្រេចផ្អាកការធ្វើសមយុទ្ធយោធារួមគ្នាជាមួយសហរដ្ឋអាមេរិកនេះលោកអ្នកនាងនឹងបានស្ដាប់បទវិភាគអំពីរឿងនេះនាពេលបន្តិចទៀតនេះ កាលពីថ្ងៃសុក្រម្សិលមិញនេះដែរឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកវិលៀមហៃថ្លែងនៅចំពោះមុខក្រុមអ្នកសារព័ត៌មានថាដើម្បីឲ្យការបោះឆ្នោតនៅកម្ពុជានៅពេលខាងមុខប្រព្រឹត្តទៅប្រកបដោយភាពត្រឹមត្រូវនិងយុត្តិធម៌បានលុះណាតែគណៈបកនយោបាយទាំងអស់អាចប្រជែងគ្នាដោយស្មើភាពសូមលោកអ្នកនាងស្ដាប់សេចក្តីរីការរបស់លោកយាងសុជាមេត្តាអំពីរឿងនេះ បាទទោះជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកវិលៀមហៃទទួលស្គាល់ថាការរៀបចំការចុះឈ្មោះបោះឆ្នោតនៅកម្ពុជាពេលនេះមានលក្ខណៈបច្ចេកទេសគួរជាទីសាទរក្តីតែលោកថាវានៅមិនទាន់គ្រប់គ្រាន់នៅឡើយទេដើម្បីអាចធ្វើឲ្យការបោះឆ្នោតនៅកម្ពុជាក្នុងពេលខាងមុខប្រព្រឹត្តទៅដោយភាពត្រឹមត្រូវនិងយុត្តិធម៌នោះ លោកវិលៀមហៃថ្លែងថាផ្នែកមួយដ៏សំខាន់ដើម្បីធ្វើឲ្យការបោះឆ្នោតមានភាពត្រឹមត្រូវនិងយុត្តិធម៌ លោកណាតែគ្រប់គណៈបកនយោបាយទាំងអស់មានសិទ្ធិស្មើគ្នាក្នុងការឃោសនានយោបាយដោយចំហអាចចុះមូលដ្ឋានជួបប្រជាពលរដ្ឋឬអ្នកគ្រប់គ្រងដោយគ្មានការគៀបសង្កត់និងភ័យខ្លាចនិងមានសិទ្ធិក្នុងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយក្នុងការឃោសនាជាដើមលោកវិលៀមហៃសង្កត់ធ្ងន់ថាចំណុចទាំងអស់នេះហើយដែលពលរដ្ឋកម្ពុជានិងសហគមន៍អន្តរជាតិកំពុងខ្លាំមើលដើម្បីវាតម្លៃថាតើការបោះឆ្នោតនៅកម្ពុជាក្នុងពេលខាងមុខប្រកប
กบงเวิร์ตโรพิบตันตังจิตไม่
ក្រោយពីតំណាងរាស្ត្របកកណ្ដាលណាច់បោះឆ្នោតលុបចោលតួនាទីតំណាងមតិភាគតិចនិងភាគច្រើននៅរដ្ឋសភានិងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលអាចឈានដល់ការរៀបរៀងមិនអោយមានបកប្រឆាំងលោកសំរាំងស៊ីដែលកំពុងជាប់បណ្ដឹងជាច្រើននៅតុលាការនោះអាចធ្វើជាប្រធានបកបាន លើពីនេះលោកហ៊ុនសែនថែមទាំងប្រមានរឹបអូសទ្រព្យសម្បត្តិលោកសំរាំងស៊ីប្រសិនបើមេបកប្រឆាំងរូបនេះចាញ់ក្តីនៅតុលាការតាមការចោទប្រកាន់របស់លោកហ៊ុនសែនជុំវិញការពាក់មុខយៈដាក់គ្នាជាថ្មីរបស់អ្នកនយោបាយខ្មែរនេះលោកវីលៀមហៃសម្ដែងការខកចិត្តដោយបញ្ជាក់ថាការផ្សះផ្សារវាងអ្នកនយោបាយខ្មែរមិនទាន់មានភាពជឿនលឿនឡើយហើយលោកលើកទឹកចិត្តឲ្យមានការជួបចរចាគ្នា The one thing I've noticed, less positively for Cambodia is a lack of genuine political reconciliation. ខ្ញុំពេលបោះឆ្នោតដំណើរការនយោបាយមានការលំបាក ប៉ុន្តែនៅចុងបញ្ចប់គ្រប់ភាគីទាំងអស់ទទួលយកនូវសិទ្ធិនៃការចូលរបស់ភាគីផ្សេងទៀត ហើយដើម្បីឲ្យមានការផ្សះផ្សាផ្នែកនយោបាយលុះណាតែវាមានការជជែកគ្នាក្នុងលក្ខណៈសាមញ្ញដូចមនុស្សទូទៅតែងធ្វើ The way you get reconciliation is through dialogue by talking to each other like normal people សហរដ្ឋអាមេរិកគឺជាប្រទេសមហាអំណាចមួយដែលតែងចេញមករិះគន់ពីដំណើរការប្រជាធិបតេយ្យនិងពីការរំលោភសិទ្ធិមនុស្សនៅកម្ពុជា ការិគុណដែលតែងតែធ្វើរដ្ឋាភិបាលកម្ពុជាខឹងសម្បាហើយតែងត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវាយបកទៅវិញយ៉ាងចាស់ដៃផងដែរទោះជាយ៉ាងណាក៏ដោយលោកវីលៀមហៃបញ្ជាក់ថាសហរដ្ឋអាមេរិកនៅតែបន្តចូលរួមជំរុញការលើកកម្ពស់ប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាមិនថានៅសហរដ្ឋអាមេរិកមានអ្នកនយោបាយមកពីបកប្រជាធិបតេយ្យឬបកសាធារណរដ្ឋឡើងការដំណើរនោះឡើយខ្ញុំយេសុជីមេតាអាស៊ីសេរីភ្
ចាក់ក្រុមអ្នកខ្លំមើសង្គមសង្កេតឃើញថាគណៈបកកណ្ដាលនាតបានបង្កើតល្បិចនយោបាយជាច្រើនដើម្បីយកឈ្នះនិងបំបែកគណៈបកប្រឆាំងនៅមុនពេលបោះឆ្នោតឃុំសង្កាត់នាខែមិថុនាខាងមុខ ចៅក្រមសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃសុក្រម្សិលមិញបានសម្រេចលើកពេលសវនាការអ្នកស្រីទេវនីតំណាងសហគមន៍បង្កក់ក្នុងសំណុំរឿងប្រើហង្សាលើសន្តិសុខសណ្ដាប់ធ្នាប់សាលាខណ្ឌដូនពេញកាលពីឆ្នាំ2013ខណៈសហគមន៍ដីធ្លីមួយចំនួនបានប្រមូលផ្ដុំគ្នាស្រែកទាមទារឲ្យដោះលែងអ្នកស្រីទេវនីនៅខាងក្រៅរបងតុលាការអ្នកស្រីខែសុនងរីកាជុំវិញព័ត៌មាននេះ ចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកឡុងកេះភិរមបានប្រកាសបិទអង្គជំនុំជម្រះភ្លាមៗដោយអះអាងថាលោកមានបញ្ហាសុខភាពបន្ទាប់ពីអង្គសវនាការដំណើរការកាត់សេចក្តីមិនដល់មួយម៉ោងផងនោះការប្រកាសនេះបន្ទាប់ពីសន្តិសុខស្ដាប់ធ្នាប់សាលាខណ្ឌដូនពេញលោកអុករតនាដែលជាដើមម្ដងនឹងអះអាងថាជាជនរងគ្រោះម្នាក់ក្នុងចំណោមដើមម្ដងពីរនាក់បានបង្ហាញខ្លួនតែមួយភ្លែតហើយនៅពេលចៅក្រមហៅចូលបន្ទប់សវនាការតែអវត្តមាននោះ អ្នកស្រីសាមសុគន្ធាមេធាវីនៃអង្គការលីកាដូដែលការពីក្តីឲ្យអ្នកស្រីទេវនីថ្លែងថាការបន្តសវនាការនៅពេលណានោះចៅក្រមនឹងជួនដំណឹងនៅពេលក្រោយប៉ុន្តែអ្នកស្រីមេធាវីមានចម្ងល់ពីមូលហេតុដែលនាំឲ្យដើមម្ដងមិនចូលក្នុងបន្ទប់សវនាការខ្ញុំអ្វីដែលបានឃើញខ្ញុំគិតថាលោកចៅក្រមគាត់បច្ចុប្បន្នបញ្ហាសុខភាពក៏ប៉ុន្តែអ្វីដែលជារឿងចម្លែកមួយដែរដែលដើមម្ដងចូលមកហើយក៏អត់ត្រឡប់មកវិញអាហ្នឹងយើងអត់ដ
ដែលជាដើមម្ដងលោកអុករតនាអ្នកស្រីទេវនីជាជនជាប់ចោតនិងមេធាវីការពារក្តីឲ្យអ្នកស្រីចំនួន 3 រូបមកពីអង្គការលីកាដូពេលដេញដោលលើអង្គសក្តីចៅក្រមបានព្យាយាមសួរទៅកាន់អ្នកស្រីទេវនីអំពីគោលបំណងទៅតវ៉ានៅក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងពីចំនួនអ្នកចូលរួមតវ៉ាចៅក្រមបានសួរទៅកាន់អ្នកស្រីទេវនីដែរថាតើអ្នកស្រីផ្ទាល់បានយកស្បែកជើងកែងចោតមីក្រូវាយក្បាលសន្តិសុខនិងគប់ដបទឹកសុទ្ធទៅល
ដែលមានសម្បល់ខ្មែរឬទេនឹងសួរថាតើអ្នកស្រីស្គាល់នឹងធ្លាប់មានគំនុំជាមួយសន្តិសុខទាំងពីរនាក់នោះឬទេជាចម្លើយអ្នកស្រីទេវនីអះអាងថាគាត់មិនបានស្គាល់និងមិនបានប្រព្រឹត្តហើយក៏មិនបានឃើញសហគមន៍ប្រើអំពើហិង្សាទៅលើសន្តិសុខទាំងនោះឡើយមានតែកងសន្តិសុខបានរុញច្រានហើយធ្វើឲ្យអ្នកភូមិខ្លះរបួសនៅពេលកំពុងដេញដោលនោះ លោកអុករតនាជាដើមម្ដងនឹងអះអាងថាជាជនរងគ្រោះដែលមានសម្បល់ខ្មៅមានធំដំបងដុះក្បាលពោះបានដើរចូលក្នុងបន្ទប់សវនាការដោយមានសៀតវត្ថុតាក់ទងនៅចង្កេះត្រូវបានអ្នកស្រីទេវនីម្ដាយនិងបងស្រីរបស់អ្នកស្រីផ្ទុះកំហឹងស្រែកស្ដីឲ្យបរិសុទ្ធសក់រូបនោះបន្ទាប់មកមេធាវីបានឲ្យបរិសុទ្ធរូបនោះនិងម្ដាយអ្នកស្រីទេវនីចេញក្រៅបន្ទប់ បន្ទាប់ពីផ្អាកសវនាការអ្នកស្រីទេវនីដែលត្រូវកងសន្តិសុខដាក់ខ្នោះដៃរួចបញ្ជូនចេញពីបន្ទប់សវនាការបានស្រែកថាការប្រកាសផ្អាកសវនាការនេះគឺជាការរំលោភសិទ្ធិអ្នកស្រីឲ្យបន្តស្ថិតនៅក្នុងការឃុំខ្លួនហើយគាត់មិនជឿថាចក្រមមានបញ្ហាសុខភាពនោះទេពីព្រោះអ្នកស្រីសង្ឃឹមថាសវនាការនេះនឹងអាចផ្ដល់យុត្តិធម៌ឲ្យអ្នកស្រីនៅក្រៅឃុំជួបជុំកូនថាទៅកុំខ្លួនខ្លួនចេញចូលមកលេងចេញ ចំណែកនៅខាងក្រៅរបងតុលាការសហគមន៍ដីធ្លីជិតមរយនាក់ដែលភាគច្រើនពាក់អាវយឺតពណ៌ខ្មៅបានលើកបដាស្រ័យទាមទារឲ្យដោះលែងអ្នកស្រីទេវនី ពីនោះកូនស្រីរបស់អ្នកស្រីទេវនីមានវ័យ13ឆ្នាំដែលទើបចេញពីមន្ទីរពេទ្យវះកាត់ពោះវៀនដុសខ្នែងប្រមាណ10ថ្ងៃបានដួលសន្លប់បន្ទាប់ពីស្មារតកិច្ចបានដឹកម្ដាយរបស់នាងទៅកាន់ពន្ធនាគារវិញ ថាគុំបង្កអ្នកស្រីបូឆាវីដែលជាសាក់សីមួយរូបក្នុងចំណោមសាក់សីបីរូបថ្លែងថាដំបងអ្នកបង្កបីរូបគឺលោកស្រីង៉ែតខុនហៅម៉ាមីលោកស្រីគង់ចន្ទាក៏រងការចោទប្រកាន់ថាប្រើអំពើហិង្សាលើសន្តិសុខខណ្ឌដូនពេញដោយអ្នកស្រីទេវនីដែរប៉ុន្តែតុលាការបានបង្វែរឲ្យពួកគាត់ទាំងបីខ្លាយទៅជាសាក់សីរបស់អ្នកស្រីទេវនីវិញបន្ទាប់ពីសាក់សួរពួកគាត់រួចហើយរកមិនឃើញភស្តុតាង ស្លាកាមួយនេះគឺជាស្លាកាគាត់ទេលេគាត់ផ្លាស់ប្តូរសាយតាអំពើចិត្តរបស់គាត់គឺជាស្លាកាមួយដែលគ្មានឆន្ទៈបំរើជាប្រវត្តបំរើជនរងគ្រោះពិតប្រាកដទេអ្នកស្រីទេវនីត្រូវបានសន្តិសុខសម្រាប់ធ្នាប់ស្លាខណ្ឌដូនពេញ២នាក់គឺលោកអុករតនានិងលោកហៅហឿនប្តឹងពីបទហិង្សាមានស្ថានទម្ងន់ទោសតាមមាត្រា២១៨នៃក្រមប្រំពាត់ប្រព្រឹត្តនៅក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី13ខែមិនិនាឆ
ដំណើរទៅផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀតដើម្បីស្នើសុំអន្តរាគមន៍ឲ្យសាលារដ្ឋាភិបាលបើកផ្លូវឲ្យរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនៅភូមិ12ហិកតាចុចផ្សាយ4អានៅតំបន់បង្កក់និងទៀមទាដោះលែងសកម្មជនដីធ្លីអ្នកស្រីយ៉ោមបុផាចេញពីពន្ធនាគារចានាងខ្ញុំខែសុណងអាស៊ីសេរីភ្នំពេញ រដ្ឋាភិបាលបើកផ្លូវឲ្យរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក៏ហៅប្រធានក្រុមហ៊ុនផានអ៊ីមេចអ្នកស្រីសុយសុផានចូលទៅដោះស្រាយវិវាទដីធ្លីជាមួយពលរដ្ឋនិងអាជ្ញាធរលិខិតរបស់រដ្ឋលេខាធិការនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកហេងធរៈស៊ីបង្ហាញថារដ្ឋាភិបាលយល់ព្រមឲ្យអ្នកស្រីសុយសុផានចូលរួមដោះស្រាយវិវាទដីធ្លីជាមួយអ្នកពាក់ព័ន្ធដោយសុឆន្ទៈបញ្ចប់វិវាទនិងការ
ដែលមានការបោះឆ្នោតជ្រើសតាំងនិងការបោះឆ្នោតជ្រើសតាំងនៅក្នុងប្រទេសកម្ពុជាដែលមានការបោះឆ្នោតជ្រើសតាំងនៅក្នុងប្រទេសកម្ពុជាដែលមានការបោះឆ្នោតជ្រើសតាំងនៅក្នុងប្រទេសកម្ពុជាដែលមានការបោះឆ្នោតជ្រើសតាំងនៅក្នុងប្រទេសកម្ពុជាដែលមានការបោះឆ្នោតជ្រើសតាំងនៅក្នុងប្រទេសកម្ពុជាដែលមានការបោះឆ្នោតជ្រើសតាំងនៅក្នុងប្រទេសកម្ពុជាដែលមានការបោះឆ្នោតជ្រើសតាំងនៅក្នុងប្រទេសកម្ពុជាដែលមានការបោះឆ្នោតជ
ស្រុកពញាឬខណ្ឌច្បារអំពើរាជធានីភ្នំពេញនិងនៅស្រុកពញាឬខេត្តកណ្ដាលរបាយការណ៍របស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានឲ្យដឹងថានៅក្នុងខណ្ឌច្បារអំពើវិវាទដីធ្លីរបស់ពលរដ្ឋនិងក្រុមហ៊ុនផានអ៊ីម៉ិចមានចំនួន15៤ករណីដែលមានពលរដ្ឋសរុបជាង400គ្រួសារចំណែកនៅស្រុកពញាឬវិញក្រុមហ៊ុននេះប៉ះពាល់ពលរដ្ឋចំនួន700គ្រួសារ អ្នកស្រីសុយសុផានប្រធានក្រុមហ៊ុនផានអ៊ីម៉ិចក៏កំពុងតែមានចំនួនដីធ្លីរ៉ាំរ៉ៃជាមួយប្រជាពលរដ្ឋនៅកណ្ដាលរាជធានីភ្នំពេញគឺនៅតំបន់បុរីកេឡាដែលមិនទាន់ដោះស្រាយចប់សព្វគ្រប់នៅឡើយ លោកអ្នកនាងជាទីមេត្រីអាជ្ញាធរខេត្តកណ្ដាលបានសម្រេចរក្សាទុកព្រះពុទ្ធបដិមាបុរាណ២អង្គនៅវត្តព្រះនាគដដែលតាមការចង់បានរបស់ក្រុមពលរដ្ឋ
ការសម្រេចនេះធ្វើឡើងនៅពេលអាជ្ញាធរពាក់ព័ន្ធប្រជុំរកដំណោះស្រាយជាមួយពលរដ្ឋនិងមន្ត្រីសង្ឃកាលពីថ្ងៃសុក្រម្សិលមិញនៅក្នុងបរិវេណវត្តភូមិឆក់ឈើនាងស្រុកអង្គស្នួលខេត្តកណ្ដាលសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកប្រាជ្ញជើងវិញព័ត៌មាននេះ ទូក្រមមន្ត្រីពាក់ព័ន្ធសម្រាប់ផ្ដល់ជំរឿនចំនួន3ដើម្បីថែរក្សាព្រះពុទ្ធបដិមាពីរអង្គគឺយកថ្វាយព្រះមហាក្សត្រជូនយុរដ្ឋមន្ត្រីនិងយកទរេសាទុកនៅស្រៈមន្ទីរក្តីប៉ុន្តែក្រមពលរដ្ឋជាង300នាក់ដែលចូលរួមប្រជុំបានស្រែកសរសរគ្នាថាត្រូវរក្សាព្រះពុទ្ធបដិមាទាំងពីរអង្គនៅក្នុងទីធ្លាវត្តអត់ដែរ ព្រះគ្រូសុខស្នាមនៃវត្តព្រះនិព្រដិច្ចប្រគុណលោកយ៉ាងអាស៊ីត្រៃដឹងថានៅពេលនេះគណៈកម្មការវត្តកំពុងរៀបចំបង្កើតគណៈកម្មការមួយដើម្បីចូលរួមចំណាយថែរក្សាការពារព្រះពុទ្ធបដិមាព្រះដឹកជគុណបន្តថាអាជ្ញាធរពាក់ព័ន្ធនៅតែយល់ស្របរងចាំទទួលព្រះពុទ្ធបដិមាប្រសិនបើគណៈកម្មការចាវត្តនិងប្រជាពលរដ្ឋអស់លទ្ធភាពក្នុងការថែរក្សាឬការពារក្នុងគណៈពេលនេះគឺ ប្រសងពុទ្ធបរិស័ទគឺរូបរាងវាទាំងអស់ដើម្បីការពារកេរដំណែលដូនតាពីចំនួនដើមលក្ខណៈតការពារអស់លទ្ធភាពហើយមើលទៅថាវាមិនកើតទេគឺគោលដៅមានតែពីរគឺព្រះមហាក្សត្រនិងសម្ដេចតាគមហាសនាបតីដែលជួនសែនបកគោលជូនទៅគណៈដឹកនាំទាំងពីរក្រុមពលរដ្ឋដែលប្រឆាំងតបមិនអោយយកពុទ្ធបដិមាចេញពីទីធ្លាវត្តព្រោះយល់ថាបើទុកនៅទីនេះពួកគេអាចគ្រប់បូជាហើយមួយវិញទៀតព្រោះមិនជឿទុកចិត្តលើការថែរក្សារបស់ក្រុមមន្ត្រី ពរដ្ឋរូណូភូមិឈុកធំឃុំឆកឈើនាងស្រុកអង្គស្នួលលោកស្រីហៀងរិមនិយាយថាមូលហេតុដែលលោកស្រីទៀមទារាសាព្រះពុទ្ធបដិមានៅក្នុងវត្តដដែលព្រោះលោកស្រីនិងពរដ្ឋផ្សេងទៀតអាចទៅគ្រប់បូជាបានរាល់ថ្ងៃបានមិនគង់នៅវត្តនេះយូរហើយលោកមួយចាំពីខ្ញុំដឹងអីមកឃើញព្រះអង្គនៅក្នុងនឹងសាក់យូរហើយចាគេគិតថាបើព្រះអង្គមានបារមីមិនអី ព្រះពុទ្ធបដិមាទាំងពីរអង្គនេះត្រូវបានគេប៉ាន់ស្មានថាមានអាយុកាលជាង100ឆ្នាំហើយព្រះអង្គទូចមានទម្ងន់71គីឡូក្រាមហើយព្រះអង្គធំមានទម្ងន់ជាង83គីឡូក្រាមដែលគេជឿថាធ្វើពីលោហៈធាតុលង្ហិនសំរឹទ្ធនឹងមាសកិច្ចប្រជុំរកដំណោះស្រាយនៅថ្ងៃទី3ខែកុម្ភៈដើម្បីរក្សាព្រះពុទ្ធបដិមាទាំងពីរអង្គធ្វើឡើងជាពីរដំណាក់កាល ដំបងឡាយក្រុមមន្ត្រីចម្រុះរួមមានតំណាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈតំណាងអាជ្ញាធរនិងសមាជិកខេត្តកណ្ដាលនិងមន្ត្រីសង្ឃជជែកគ្នារកដំណោះស្រាយរួមហើយទៅផ្ដល់ដំណឹងនោះទៅតំណាងពលរដ្ឋក្រុមនេះតំណាងដោយព្រះអនុគុណស្រុកអង្គស្នួលប្រដេកជគុណហឹមចន្ទារផ្ដល់ដំណឹងដល់ក្រុមពលរដ្ឋប៉ុន្តែក្រុមពលរដ្ឋមិនយល់ស្របទទួលយកគំនិត របស់អ្នកពាក់ព័ន្ធដែលចង់រក្សាព្រះពុទ្ធបដិមានេះនៅកន្លែងផ្សេងពីវត្តឡើយព្រះអនុគុណស្រុកអង្គស្នួលប្រដេកព្រះគុណហឹមចន្ទាបង្ហាញព្រះទ័យប្រួយបារម្ភចំពោះការការពារសន្តិសុខរបស់ព្រះសង្ឃនិងព្រះពុទ្ធបដិមាព្រោះកន្លងមកវត្ថុមានតម្លៃ3វត្តនៅក្នុងតំបន់នេះត្រូវបានជន់ខិលខូចលួចចេញពីវត្តរយៈកាលកន្លងទៅយើងឃើញថាអាបអាជាវត្ថុបុរាណប្រទេសស្វាតជាតិហ្នឹងវានៅក្នុងស្រុកអង្គស្នួលនេះគឺវាបាត់ចំនួន 3 វត្តហើយដូចជាវត្តអង្គធំជ័យវត្តព្រៃគួចនិងវត្តអង្គធំព្រះគ្រូសុនស្ដាំនៃវត្តព្រះនិព្រដិច្ចប្រគុណលោកយ៉ាងអាស៊ីស្រីដឹងថាវត្តត្រូវសាងសង់ទីតាំងថ្មីដើម្បីតម្កល់ព្រះពុទ្ធបដិមាដែលមានសុវត្ថិភាពហើយត្រូវចំណាយទឹកប្រាក់ប្រមាណ 30,000 ដុល្លារសហរដ្ឋអាមេរិកក្រុមពុទ្ធបរិស័ទនិងព្រះសង្ឃឲ្យដឹងថាព្រះពុទ្ធបដិមាបុរាណពីរអង្គនេះបានរក្សាទុកនៅក្នុងវត្តព្រះនិព្រដិច្ច ក្នុងខេត្តកណ្ដាលជាង30ឆ្នាំមកហើយប៉ុន្តែមិនសូវមានអ្នកដឹងថាព្រះពុទ្ធបដិមាជាវត្ថុបុរាណនិងមានតម្លៃនោះទេព្រោះអតីតព្រះចារិកាវត្តនេះបានរក្សាទុកនៅក្នុងកុដិរបស់ព្រះអង្គយ៉ាងប្រុងប្រយ័ត្នប៉ុន្តែក្រោយពីព្រះអង្គបានសកត់ប្រមាណមួយឆ្នាំក្រោយមកទើបមានបែកធ្លាយថាព្រះពុទ្ធបដិមាទាំងពីរអង្គនេះមានតម្លៃខ្ពស់កប់ពពកខ្ញុំប្រាជ្ញអាស៊ីសេរីភ្នំពេញ អាជ្ញាធរខេត្តកំពង់ឆ្នាំងអះអាងថាបាត់ល្មើសនេសាទនៅក្នុងបឹងទន្លេសាបនឹងត្រូវបោះសម្អាតអស់ក្នុងរយៈពេល2ថ្ងៃទៀតហើយសមត្ថកិច្ចជំនាញនឹងជិះទូកល្បាតតាមទីតាំងដែលធ្លាប់មានបាត់ល្មើសក្រែងកាត់ឡើងវិញតំណាងសហគមន៍នេសាទទទួលស្គាល់ថាបាត់ល្មើសផ្សេងៗពិតជាមានការថយចុះប៉ុន្តែបាត់ល្មើសដាក់សម្រាប់បន្តកើតមានច្រើនគួរឲ្យបារម្ភលោកចិនជេថារាយការណ៍បញ្ហានេះ
ទន្ទឹមនឹងការស្វាគមន៍របស់ពលរដ្ឋនៅដំណាងសហគមន៍នេសាទលើវិធានការមើងម៉ាត់របស់មន្ត្រីមានសមត្ថកិច្ចដែលចុះបង្ក្រាបបទល្មើសនេសាទក្នុងរយៈពេលចុងក្រោយនេះក្រុមពលរដ្ឋស្នើឲ្យមន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានបង្កើតយន្តការអប់រំផ្សព្វផ្សាយឲ្យបានទូលំទូលាយស្ដីពីទោសទណ្ឌឬការអភិរក្សធនធានមច្ឆាជាតិដល់ពលរដ្ឋជាពិសេសអ្នករស់នៅតាមមាត់បឹងទន្លេសាបអនុប្រធានសហព័ន្ធនេសាទប្រចាំតំបន់
ปัจจุบันปรวัตกรองครัวจำนายทนเทียนมาชาจีนก็หันหาเสืออกขณะได้เนี่ยสลบจิตจานเนื้อใต้บรรทอนนอมเคลียร์กับไตรเล็กเต็มเพื่อสำหรับนักยกไตรขนมตุนเล่ได้ผมเมียนกาตุบสกัดหรือออบรมปรวัตอ่อยเมียนกาโยดัง ยังแต่กำลังสมัครใจเคยจองมาหนึ่งปุ่มเพียงนั้นปัจจัยไปจีบรอดมวยจำนวนเลยโดยจะตามมวยทางเงี้ยเมื่อตอนเมียนมาอยู่ลังเดนั่งต่อมอยมันยังคู่ไอ้ต่อมอยไปจีบจนเกิดขัดฟังนั่นยังต้องยังจะกอดเต้ยถ่ายเลยเต้เหมือนเอาไอ้ตัดงานเต้พูดถึงเมียนกาตอบใจมวยเชิดโดนตัวเลี้ยนอดจังตอบใจหรือเปล่าไอ้เนี่ยตามตัวตัวโดยเด็กยังจังหอนเมียนกาคู่ประชุมจมวยแต่หากุมตามมวยทางดำรงสมัครใจปิดจุลพอลเมียตรายมาภัยจำนวนตีใบบานห้ามขอด
ចាញ់ថាត្រូវផ្ដន់ទាទោសក្រោមបទល្មើសជលផលថ្នាក់ទី2ដែលត្រូវដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី5លានរៀលទៅ50លានរៀល ខេត្តកំពង់ឆ្នាំងនិងកំពង់ធំជាខេត្តពីរក្នុងចំណោម5ដែលជាប់បឹងទន្លេសាបហើយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានពិនិត្យឃើញថានៅតែសល់បាត់ល្មើសនេសាទច្រើនជាងខេត្តផ្សេងៗដែលជាប់បឹងទន្លេសាបលោកសខេងបានជីអេឡិកូបទ័រពិនិត្យមើលបាត់ល្មើសបន្ទាប់ពីរដ្ឋាភិបាលបានបង្កើតគណៈកម្មការទប់ស្កាត់និងបង្ក្រាបបាត់ល្មើសលើផ្ទៃបឹងទន្លេសាបកាលពីខែធ្នូឆ្នាំ2016ចំពោះបាត់ល្មើសដាក់សម្រាប់នៅក្នុងទ
ខ្មែរនិងនេសាទខេត្តកំពង់ឆ្នាំងលោកងឿនហ៊ុនបញ្ជាក់ថាអាជ្ញាធរខេត្តនិងមន្ត្រីជំនាញកំពង់រៀបចំគម្រោងចោះទប់ស្កាត់និងអប់រំផ្សព្វផ្សាយដើម្បីកុំឲ្យពលរដ្ឋថ្នាក់ចាស់និងអាជ្ញាធរចំពោះបញ្ហានេះគណៈដែលបាត់ល្មើសផ្សេងៗបង្ក្រាបបានស្ទើរទាំងស្រុងហើយ ដែលបាត់ល្មើសផ្សេងៗបង្ក្រាបបានស្ទើរទាំងស្រុងហើយ មេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទនៃតំបន់ប្រតិបត្តិការសឹករងរបស់ស្រុកត្រពាំងប្រាសាទលោកស៊ុនបុរាន់បានមានប្រសាសន៍ថាបរិះបួនអ្នកដែលជាអ្នកភូមិត្រពាំង 3 បាននាំគ្នាចូលទៅក្នុងព្រៃជាប់ជើងភ្នំដងរែកនៅភូមិចាថ្មីឃុំទំនប់ដាច់ដើម្បីរកគាស់គល់បេងយកទៅធ្វើតុកនឹងកៅអីនៅក្នុងព្រៃនោះពួកគេបាននាំគ្នាគាស់គល់បេងមួយដើមស្រាប់តែប៉ះចំគ្រាប់មីនដែលកប់នឹងគល់នោះបណ្ដាលឲ្យផ្ទុះ ហើយបរិះម្នាក់ឈ្មោះឆៃបឿនអាយុ63ឆ្នាំបានស្លាប់នៅនឹងកន្លែងចំណែកអាយុវជនម្នាក់អាយុជាង20ឆ្នាំត្រូវរបួសធ្ងន់និងបរិះពីរអ្នកផ្សេងទៀតរងរបួសស្រាល
ជាងទីភូមិប្រជាជនរស់នៅវាជាពីរបីកន្លោបងគាត់ចូលទៅពេលរកឃើញយកមកធ្វើទុកឲ្យមកប្រាប់ភូមិនេះក៏ណាបងមានណាស់មិនដឹងជាមីងប្រភេទអីយករកម្បែងវាអត់ឃើញហ្មងពីសំមីងយកពួកហ្នឹងក៏រកមើលដែរវាអត់ឃើញហ្មងមិនដឹងជាសំខាន់ថាប្រភេទមីងអីហ្មងសំខាន់ថាអាចដែរបងអភិបាលស្រុកត្រពាំងប្រាសាទលោកនៅសំដារ៉ិតមានប្រាសាទថា បច្ចុប្បន្ននៅស្រុកត្រពាំងប្រាសាទគឺកន្លែងជាច្រើននៅមានសេសសល់គ្រាប់មីនដោយសារសង្គ្រាមចាប់ពីអំឡុងឆ្នាំ1979រហូតដល់ឆ្នាំ1990កាលពីចុងឆ្នាំ2015ប្រជាពលរដ្ឋម្នាក់នៅខុំព្រះប្រឡាយក៏បានរងគ្រោះដោយសារគ្រាប់មីនដែរនៅពេលដែលគាត់ព្យួរដីហើយប៉ះគ្រាប់មីនកប់នៅខាងក្រោមដី បានលោកនាងជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមួងណារ៉េតសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ ចารย์លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទវិភាកផ្ដោតអំពីតើអ្វីជាហេតុផលប្រកបដែលជំរុញឲ្យកម្ពុជាសម្រេចចិត្តផ្អាកការធ្វើសម្បទាធិរួមគ្នាប្រចាំឆ្នាំជាមួយនឹងសហរដ្ឋអាមេរិកបទសម្ភាសន៍ជាមួយនឹងអ្នកវិភាកពីររូបជុំវិញស្ថានភាពនយោបាយមុនការបោះឆ្នោត ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី ចารย์លោកអ្នកស្ដាប់ទីមេត្រីគេនៅចាំបានថានៅមិនដល់មួយសប្ដាហ៍ផងមុនពិធីសម្បត្តិចូលកាន់តំណែងរបស់ប្រធានាធិបតីថ្មីអាមេរិកលោកដូណាល់ត្រាំប្រទេសកម្ពុជាបានសម្រេចចិត្តចែកឯកតោភាគីអំពីការផ្អាកការធ្វើសម្បទាធិរួមគ្នាប្រចាំឆ្នាំជាមួយនឹងអាមេរិកហើយដែលមានឈ្មោះថាឆ្មាំអង្គតាមប្រសាសន៍របស់មន្ត្រីអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាលោកឈុំសុជាតិបានថ្លែងប្រាប់ភ្នាក់ងារសារព័ត៌មានក្នុងស្រុកនិងបរ
ឆ្នាំ2018លោកក៏បានលើកយកហេតុផលចំនួន2ធំៗដែលនាំឲ្យកម្ពុជាសម្រេចចិត្តដូច្នេះចាទី1កម្ពុជាកំពុងជាប់រវល់ធ្វើយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងអំពើជួញដូរគ្រឿងញៀនហេតុដែលតម្រូវឲ្យមានការចូលរួមពីសំណាក់កងកម្លាំងយោធានិងនគរបាលដើម្បីបង្ក្រាបបទល្មើសជួញដូរគ្រឿងញៀននៅទូទាំងប្រទេស ចាស់ហើយទី2គឺពាក់ព័ន្ធនឹងការរៀបចំដំណើរការបោះឆ្នោតឃុំសង្កាត់ដែលក្រុងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ហើយនឹងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ខាងមុខក៏ប៉ុន្តែហេតុផលដ៏សាមញ្ញទាំងពីរខាងលើនេះហាក់បីដូចជាពិបាកនឹងពន្យល់ឲ្យគេនឹងជឿហើយនឹងយល់ស្របតាមណា តើអាចមានហេតុផលអ្វីផ្សេងពីនេះនៅពីក្រោយការដែលកម្ពុជាសម្រេចចិត្តយ៉ាងដូចនេះដែរឬទេសូមលោកអ្នកនាងកញ្ញាស្ដាប់បទវិភាគរបស់លោកមានរិទ្ធអំពីរឿងនេះដូចតទៅក្រុមឆ្នាំ2016នេះប្រទេសកម្ពុជាតែរៀបចំធ្វើសម្យុទ្ធយោធារួមគ្នាប្រចាំឆ្នាំជាមួយអាមេរិកសរុបចំនួន7លើករួចមកហើយដោយពុំដែលមានការអាក់ខានណាមួយគួរឲ្យកត់សម្គាល់ឡើយបើទោះបីជាកម្ពុជាធ្លាប់ជាប់រវល់រៀបចំដំណើរការបោះឆ្នោតឃុំសង្កាត់កាល
ធ្វើឡើងក្រោមគំនិតផ្តួចផ្តើមនៃបេសកកម្មសន្តិភាពជាសកលឆ្នាំ2010របស់រដ្ឋាភិបាលអាមេរិកដែលជាផ្នែកមួយនៃកិច្ចប្រឹងប្រែងរួមគ្នារវាងក្រសួងការពារជាតិនិងក្រសួងការបរទេសអាមេរិកដើម្បីជួយបណ្តុះបណ្តាលកងរក្សាសន្តិភាពដែលផ្តោតលើការផ្តល់ជំនួយមនុស្សធម៌និងការឆ្លើយតបចំពោះគ្រោះមហន្តរាយកម្ពុជានិងអាមេរិកបានចាប់ផ្តើមធ្វើសម្យុទ្ធយោធារួមគ្នាមួយដែលមានឈ្មោះថាឆ្មាំអង្គរជាលើកដំបូងនៅឆ្នាំ
Pacific ដែល មាន ការ ចូល រួម ពី កង ទ័ព ជាង 1000 នាក់ មក ពី បណ្ដា ប្រទេស ចំនួន 23 តែ ក្រោយ មក សម្យុទ្ធ យោធា នេះ បាន ប្រែ ក្លាយ ទៅ ជា សម្យុទ្ធ យោធា ទ្វេ ភាគី រវាង កម្ពុជា និង អាមេរិក វិញ ថ្លែង ក្នុង ពិធី បើក សម្យុទ្ធ កាល នោះ លោក នាយក រដ្ឋ មន្ត្រី ហ៊ុន សែន ធ្លាប់ មាន ប្រសាសន៍ ថា សម្យុទ្ធ យោធា នេះ បាន បើក នៅ ទំព័រ ថ្មី មួយ ក្នុង ការ ធ្វើ សមាហរណកម្ម ប្រទេស កម្ពុជា ទៅ ក្នុង តំបន់ និង ពិភព លោក ហើយ ក៏ នឹង ពង្រឹង និង ពង្រីក សមត្ថភាព កម្ពុជា ក្នុង ការ គាំទ្រ បេសកកម្ម សន្តិភាព កែលម្អកិច្ចសហប្រតិបត្តិការពហុភាគី ក៏ដូចជា ពង្រឹង ទំនាក់ទំនង អន្តរជាតិ និង ភាពជាដៃគូ ប្រចាំ តំបន់ ដើម្បី បុព្វហេតុ សន្តិភាព និង មនុស្សជាតិ ផងដែរ
មានហេតុផលចម្បងចំនួន3យ៉ាងដែលគេមើលឃើញជំវិញការសម្រេចចិត្តផ្អាកការធ្វើសម្យុទ្ធយោធាប្រចាំឆ្នាំរួមគ្នាជាមួយអាមេរិកឈ្មោះឆ្នាំអង្គរជាលក្ខណៈឯកតោភាគីរបស់កម្ពុជានេះហេតុផលទាំង3នោះគឺ 1 កម្ពុជាចង់ស្ទាបស្ទង់នយោបាយការបរទេសរបស់ប្រធានាធិបតីថ្មីរបស់អាមេរិក 2 ការកើនឡើងនៃឥទ្ធិពលរបស់ប្រទេសចិន និង 3 ចរន្តភូមិសាស្ត្រនយោបាយនៅក្នុងតំបន់ដែលកំពុងតែមានទំនោរងាកទៅរកប្រទេសចិនហេតុផលទី1គឺដោយសារតែការសម្រេចចិត្តនេះធ្វើឡើងយ៉ាងតក់ក្រហល់នៅប៉ុន្មានថ្ងៃមុនពេលដែលប្រធានាធិបតីថ្មីរបស់អាមេរិកលោកដូណាល់ត្រាំធ្វើពិធីស្បត់ចូលកាន់តំណែងបើទោះបីជាមានការគ្រោងរៀបចំធ្វើសម្យុទ្ធយោធារួមគ្នាប្រចាំឆ្នាំ2017នេះរួចហើយក៏ដោយក្តីមានការសង្ស័យថានេះអាចជាសារមួយដែលរដ្ឋាភិបាលក្រុងភ្នំពេញចង់ប្រាប់ដល់រដ
ียนประจำชั้นนำได้จองหรือเหมือนจองบันทึกเอาอเมริกบะหมกหมอดเลยฉะอันตรายเช่นนี้ก็อาจจะเจตนาระบบรัฐาภิบาลโลกฮอนไซน์ขนมการเลือกยกปัญหานี้หมกทัวจีจำนับโหนสำหรับยกแต่จอจ่าจีมวยรัฐบาลอเมริกเปียปอนหนังสำนาสมลุบเจ้าบ่มนลจีงบุญร้อยห้าสิบเหรียญดอลลาร์อเมริกในกัมพูชีบ้านจุ่มเปียอเมริกจับตั้งพิสมัยซาเทียนารอดขมายกรมการดังน้อมระบบรัฐบาลลูกเซนาประมุกลุนนลมงมาแลยังหนึ่งหมุนนั่งนั่งกราวการประกาศอเมริกาสำหรับจัดป่านี้เกิดสังเกตเคืองถ่ารัฐาภิบาลโลกคนแสนฮะบ้านบังการยุติเนียกาเตรียมตีเอาอเมริกลุกจอดบ่มนอลแตงนี้ได้ครุ่นจัดตกถาจีบ่มนอลก็ควะนั่งจีบในมวยโจรมจำไหนน้อมออยเมียนสังเกตสิเวิร์ดในกัมพูชีขนมโกบ่มนองดำใบดอสไลปัญหานี้รัฐาภิบาลอเมริกสลบบานสนาออยเพียกีกัมพูชีทั่วการตุ้นตัวซองบ่มนอลคลาจิมุนซันตามระยะการจอกเกย์ปลอมเปลี่ยนเฟเพียกีมวยได้เหมือนการกำหนดเปรย์วิลีเจลเล่ในการตูตรวจสองบ่มนอลนี้มุนเปย์ได้คล้วนเชียนเตยสำหรับทเวกาปิจารณาธาตาเตยเลือกเล้งหรือลุบจอบ่มนอลเตียงนูก็บรรทายสำนักนี้กลายมกตะบานเพียกีกัมพูชีจราจรปัจจุบันปัญหาในการเตรียมเตี๋ยออาเมริกลุบจอบ่มนอลก็ขวานี้รวมจมวยนังกาพิจิมเลียตระดังในรูปเพียบอเวจเมียนเนียได้ประเทศอเมริกลบบันทึกหมดเลยกัมพูชีในเปอตัยตะกาลได้รู้มิ้นโดจีการควบคุมระบบอเมริกนั้นปัจจัยมลูกในปีกลางรัฐบาลลูกเซนาประมุกลุนนลได้บันทึกรัฐประหารตำแหน่งสำนักนโรดอมไซฮานุจนปีอำนาจกาปิดามชนะมวยปอนประมูลโดยจัดซับนั้นเปิดกิจกรรมสำนักระบบอเมริกขนมการตำแหน่งครอบใบสรบจิตใบเลียนเต่าหมดเลือดตึกในกัมพูชีดำใบบันดังปุวิตกงนั้นมันเอาปุนี้ปราบปรามตึกในกัมพูชีทวีจีจมรบนั้นจีชนวนสำหรับทวีสังเครียมระบบอัตตาประเทศเวียดนามขังจึงบันไตรคล้ายจีประเทศนบดดอกไกรกุกมวยนังจีสังเครียมปากกาได้รัฐาภิบาลกัมพูชีกำปุ้งยงมกปราประดำใบดดบัญชัยกำหังเอาริทิลดาขนงสโตมหาชนจีปิเซยูเวชนยูเวนเอริกไม่ขนงกูบำนองดำใบเอาปุ้กเกสอับเพิ่มอเมริกนังชกความเตือนเอาไว้ได้เมียนประพบเจนมกปีประเทศอเมริกหรือได้รัฐาภิบาลอเมริกอุปถัมตัวอย่างโดยจีวิชูอาซิเจไรนิเชียดามพร้อมจีมวยขเนียนในติดสาวรัฐบาลกัมพูชีก็มันพลิกปราบปรามประปอนสับสายระบอบคลุ่นทัวยุติเนกาโฆษณาออยมหาชนตุนติ้งจับสอบคณะปะนโยบายเนียนี้ได้เมียนนันเนกาประชังคณะปะประชาชนกัมพูชีนั่งรัฐบาลโลกฮุนเซนได้ยกและท้าอเมริกจีเนตในจำช่วยอุปถัมภ์ปีขางกรอยการได้รัฐบาลกัมพูชีพิจิมดองจีปีดองสนาออยอเมริกลุบเจ้าบ่มนกขวะออยคันแต่บ้านได้ปราบปรามครบมาโชบายนี้คือดำใบอ้อยมหาชนนองเจียนในชนจำนวนกล่าวยยลธาเนียนไตคลุนเต้ได้เห็นปูเปียต่อตังจิมวยอเมริกเตรียมเตียกรุปกะละเตสะดำใบบปะหัดตรำตรายระบบจีดนังประชีชนจีรวมอย่างนี้อาชีเซนารโยทำไมมวยเตี้ยระบบคณะปะประชีชนกัมพูชีนังรัฐาภิบาลลงนิยรัมมันตรายหุ่นแสนสำหรับตกโยมาปราประดำใบบงไวจำนำอารมณ์นังบัดบังในตรงเวเนียระบบคลุนได้รอบบรรจุแตงบ่มนอลได้คลุนบานใจปีบอร์เตเนปีปัจจุบันสรุปมันตัดเชียงรับปอนเลียนดอลลาร์อเมริกให้ได้พิจารณาในตึกประบมนอลเตียงนี้ตระกีโรคเฮินทาบานแผลโจตะขนงหาวไปรบมนตรีรัฐาภิบาลเกรียเกรียตามระยะการประพฤติอำเภอปุกรลุยดอจะอังได้เมียนและคณะชีประปวนแฮดพอลตีปีคืออาจได้ซาแต่อัตโปลยันเจ็ดฉบับรบมประเทศฉันมกเลือประเทศกัมพูชีได้กำปองแต่เมียนการการหลังอัตราสารประตูใบจีมนตรีนอมเปียกกระทรวงการปีจีดกัมพูชีรับบานปะได้แซดดูดหาวทานี้
មិនមែនជាហេតុផលដែលនាំឲ្យកម្ពុជាសម្រេចចិត្តផ្អាកការធ្វើសម្ពយុទ្ធរួមគ្នាប្រចាំឆ្នាំជាមួយអាមេរិកក៏ដោយជាក់ស្ដែងការពីចុងឆ្នាំ2016កន្លងទៅនេះប្រទេសកម្ពុជានិងប្រទេសចិនទើបតែបានបិទបញ្ចប់សម្ពយុទ្ធរួមគ្នាក្នុងទ្រង់ទ្រីធំមួយមានឈ្មោះថាសម្ពយុទ្ធនាមៀដែលមានរយៈពេលដល់ទៅ9ថ្ងៃហើយមានលក្ខណៈស្រដៀងគ្នាទៅនឹងសម្ពយុទ្ធជាមួយអាមេរិកឆ្នាំអង្គរដែរ នេះជាលើកទី1ហើយដែលសម្ពយុទ្ធជាមួយប្រទេសចិនត្រូវបានធ្វើឡើងជាលើកដំបូងនៅប្រទេសកម្ពុជាសម្ដៅពង្រឹងបន្ថែមការទំនាក់ទំនងក្នុងវិស័យយោធានិងការកែលម្អកិច្ចសហប្រតិបត្តិការនិងមិត្តភាពរវាងកម្ពុជានិងចិនថ្លែងក្នុងពិធីបិទសម្ពយុទ្ធរួមគ្នានេះរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាលោកទៀបាញ់បានមានប្រសាសន៍ថាសម្ពយុទ្ធនាមនេះឆ្នាំ2016នេះគឺជាសមិទ្ធផលថ្មីមួយទៀតនៅក្នុងចំណោមសមិទ្ធផលថ្មីនានា ដែលបានប្រសូតចេញពីដំណាក់ទំនងប្រកបដោយមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការយោធារវាងកម្ពុជានិងចិនក្រោមក្របខ័ណ្ឌភាពជាដៃគូនៃកិច្ចសហប្រតិបត្តិការប្រកបដោយយុត្តិធម៌ក្នុងឆ្នាំ2016នេះដែរប្រទេសទាំងពីរក៏បានធ្វើសម្ពយុទ្ធយោធានាវាចររួមគ្នាជាលើកដំបូងផងដែរ ដោយឡែកកាលពីពាក់កណ្ដាលខែតុលាឆ្នាំ2016នេះដែរក្នុងដំណើរបំពេញទស្សនកិច្ចជាលើកដំបូងមកកាន់ប្រទេសកម្ពុជាក្នុងឋានៈជាប្រមុខរដ្ឋ លោកប្រធានាធិបតីចិនស៊ីជីនពីងបានសន្យាផ្តល់ជំនួយជាទឹកប្រាក់ដល់កម្ពុជាចំនួនជាង 237 លានដុល្លារអាមេរិកសម្រាប់លុបចោលបំណុលរដ្ឋដែលកម្ពុជាជំពាក់ចិនចំនួនជិត 90 លានដុល្លារអាមេរិកនិងផ្តល់ជំនួយបន្ថែមសម្រាប់គាំទ្រវិស័យយោធាដែលមានទឹកប្រាក់ប្រមាណជិត 15 លានដុល្លារអាមេរិកគ្រាន់តែនៅឆ្នាំ2016នេះ ក្រុមប៉េកាំងបានផ្តល់ចំនួនយ៉ាងហោចណាស់ជាង 600 លានដុល្លារអាមេរិកដល់ប្រទេសកម្ពុជាដែលប្រការនេះធ្វើឲ្យប្រទេសចិនក្លាយជាម្ចាស់ជំនួយដ៏ធំបំផុតមួយនៅកម្ពុជាលោកហ៊ុនសែនបានចាត់ទុកប្រទេសចិនគឺជាមិត្តដ៏គួរឲ្យទុកចិត្តបំផុតខណៈដែលលោកប្រធានាធិបតីស៊ីជីនពីងបានចាត់ទុកលោកហ៊ុនសែនថាជាមិត្តមិនកែប្រែរបស់ចិនសម្រាប់ប្រទេសចិនកັບដល់ជំនួយយ៉ាងច្រើនសន្ធឹកសន្ធាប់ដល់ប្រទេសកម្ពុជាក្នុងមួយឆ្នាំបែបនេះមិនមែនជារឿងចៃដន្យឡើយ ប្រទេសចិនត្រូវការកម្ពុជាធ្វើជាសម្ព័ន្ធមិត្តជិតស្និទ្ធយូរអង្វែងទាំងនៅលើឆាកអន្តរជាតិនិងទាំងនៅក្នុងតំបន់ដើម្បីឲ្យប្រទេសមួយនេះអនុវត្តតាមមាគីគុនយោបាយការបរទេសរបស់ខ្លួនជាក់ស្ដែងម្ដងជាពីរដងប្រទេសកម្ពុជាបានព្យាយាមរារាំងមិនឲ្យមានការចេញសេចក្តីថ្លែងការណ៍រួមអាស៊ានណាមួយដែលស្កោតទោសឬប្រឆាំងនឹងប្រទេសចិនពាក់ព័ន្ធនឹងជម្លោះដែនកោះនៅសមុទ្រចិនខាងត្បូងឡើយក្រៅពីនេះគេនៅចាំបានផងដែរថា កាលពីឆ្នាំ2009ក្នុងដំណើរបំពេញទស្សនកិច្ចរបស់លោកស៊ីជីនពីងដែលកាលនោះលោកជាអនុប្រធានាធិបតីមកកាន់ប្រទេសកម្ពុជាកម្ពុជាបាននិរទេសជនជាតិដើមភាគតិចវីហ្គូមូស្លីមដែលស្វែងរកសិទ្ធិជ្រកកោនចំនួន20នាក់ទៅប្រទេសចិនវិញតាមការស្នើសុំពីសមាភិកជនបន្ទាប់បីជាមានការថ្កោលទោសជាទូទៅពីអន្តរជាតិក៏ដោយជាលទ្ធផលប្រទេសចិនបានសន្យាផ្តល់ទឹកប្រាក់ចំនួន1000លានដុល្លារអាមេរិកក្នុងការវិនិយោគនៅកម្ពុជាដោយឡែក សម្រាប់កម្ពុជាវិញការងារទៅធ្វើសម្ព័ន្ធមិត្តជិតស្និទ្ធជាមួយប្រទេសចិនដោយចំហរបស់ខ្លួននៅពេលនេះគឺមិនមែនតែសម្រាប់បម្រើឲ្យហេតុផលអត្ថប្រយោជន៍ផ្នែកសេដ្ឋកិច្ចមួយមុខប៉ុណ្ណោះទេតែនៅមានហេតុផលអត្ថប្រយោជន៍យុទ្ធសាស្ត្រចម្បងចំនួន2ផ្សេងទៀតដែលគេមិនអាចមើលរំលងបានអត្ថប្រយោជន៍យុទ្ធសាស្ត្រទី1គឺកម្ពុជាកំពុងប្រើប្រាស់ចិនដើម្បីទប់ទល់ឬធ្វើឲ្យមានតុល្យភាពជាមួយនឹងឥទ្ធិព
ហើយបានធ្វើជាបងធំសម្រាប់បងឯកឬជាឈ្នន់ដើម្បីទប់ទល់នឹងបច្ចមលោកនៅពេលដែលខ្លួនទទួលរងនឹងការរិះគន់ឬទទួលនឹងការកោតទោសជុំវិញករណីរំលោភសិទ្ធិមនុស្សឬការគំរាមផ្តាច់ចំនួនណាមួយឡាហេតុផលទី3នោះគឺចរន្តភូមិសាស្ត្រនយោបាយនៅក្នុងតំបន់ដែលកំពុងតែមានទំនោរងាកទៅរកប្រទេសចិនដោយចំហនិងដោយឥតលាក់លៀមបន្តិចម្ដងៗ ប្រទេសនានានៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលអាមេរិកធ្លាប់សង្ឃឹមថាអាចនឹងក្លាយជាដៃគូយុទ្ធសាស្ត្ររបស់ខ្លួនយ៉ាងមានប្រសិទ្ធភាពក្នុងការធ្វើឲ្យមានតុល្យភាពជាមួយប្រទេសចិននៅក្នុងចំនួនដែនកោះនៅសមុទ្រចិនខាងត្បូងរួមទាំងសម្ព័ន្ធមិត្តដ៏យូរលង់របស់ខ្លួនផងដែរនោះបានបោះបង់ចោលអាមេរិកដែលងាកទៅចាប់ដៃជាមួយនឹងប្រទេសចិនវិញជាឧទាហរណ៍ប្រទេសហ្វីលីពីនដែលធ្លាប់តែជាសម្ព័ន្ធមិត្តចា
ប្រទេសកម្ពុជាបានប្រកាសដល់រ៉ាំរ៉ៃនៅសមុទ្រចិនខាងត្បូងនោះបានផ្លាស់ប្តូរជំហរដល់គួរឲ្យភ្ញាក់ផ្អើលតាមរយៈប្រធានាធិបតីថ្មីរបស់ខ្លួនគឺលោករូទ្រីโกដេទេប្រទេសហ្វីលីពីនបានសម្ដែងការខឹងសម្បារជាមួយអាមេរិកហើយបើជាងាកមកស្រឡាញ់ចូលចិត្តនិងអោបក្រសោបយកប្រទេសចិនវិញលោកប្រធានាធិបតីហ្វីលីពីន
ប្រកាសនៅក្នុងសន្ទរកថារបស់លោកនៅឯមហាសាលប្រជាជននៅទីក្រុងប៉េកាំងថា នៅទីកន្លែងនេះខ្ញុំសូមប្រកាសអំពីការកាត់ផ្តាច់សម្ព័ន្ធភាពរបស់ខ្ញុំចេញពីប្រទេសអាមេរិកជាមួយគ្នានេះដែរនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាជីបរ៉ាហ្សាក់ទទួលបានការសាទរពីអ្នកនយោបាយម៉ាឡេស៊ីរួមអាជីពរបស់លោកថាលោកជាមេដឹកនាំដែលមានចក្ខុវិស័យយូរអង្វែងសម្រាប់ការដែលលោកដឹកនាំប្រទេសងាកទៅរកប្រទេសចិនប្រទេសថៃទៀតសោតក៏បានយល់ព្រមកសាងមជ្ឈមណ្ឌលជួសជុលនិងផលិតគ្រឿងសព្វាវុធឲ្យកងទ័
ដែលមានការចូលរួមពីកងទ័ពជាង1000នាក់នៅពីក្រោយការដែលនាំឲ្យកម្ពុជាសម្រេចចាត់ផ្អាកការធ្វើសម្យុទ្ធយោធារួមគ្នាប្រចាំឆ្នាំជាមួយអាមេរិកឈ្មោះថាឆ្នាំអង្គរដែលហេតុផលទាំងអស់នេះគឺពិតជាមានលើសពីការថ្លែងសម្អាងហេតុពីសំណាក់ភាគីកម្ពុជាខ្ញុំបាទមានរិទ្ធអាស៊ីសេរីវ៉ាស៊ីនតោន ចารย์លោកនាងជាទីមេត្រីក្រុមអ្នកឃ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាសង្កេតឃើញថានៅមុនពេលបោះឆ្នោតឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅខែមិថុនាខាងមុខគណៈបកកណ្ដាលបានបង្កើតល្បិចនយោបាយជាច្រើនគឺដើម្បីយកឈ្នះនិងបំបែកគណៈបកប្រឆាំងឲ្យបាត់សូន្យតែម្ដងដោយសារតែមេដឹកនាំគណៈបកកណ្ដាលកំពុងភ័យខ្លាចចាញ់ការបោះឆ្នោតនាពេលខាងមុខ ចាស់ជាបន្តទៅទៀតនេះសូមលោកនាងស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រជាមួយនឹងលោកកឹមសុខអ្នកវិភាគនយោបាយនិងលោកឆឹមប៊ុនថេតអ្នកស្រាវជ្រាវផ្នែកអភិវឌ្ឍសង្គមជំនាញបញ្ហានេះចាស់សូមអញ្ជើញស្ដាប់ដូចតទៅ ចាប់ផ្ដើមដំបូងនឹងចង់ឲ្យលោកទាំងពីរប្រៀបធៀបគ្នាមើលថាតើសភាពការមុនការបោះឆ្នោតឆ្នាំនេះនឹងវាខុសប្លែកពីការបោះឆ្នោតកន្លងទៅនឹងបែបណាប្រព័ន្ធយុទ្ធសាស្ត្រនយោបាយដែលគណៈបកមានអំណាច គណៈបកដែលលេចធ្លោជាងគេនឹងតើគាត់លេងនឹងមានអីប្លែកទេហើយវាប្លែកយ៉ាងណានឹងឬមួយមិនប្លែកយ៉ាងណាតើវាអាចប៉ះពាល់ដល់ដំណើរការបោះឆ្នោតនឹងបែបណាដែរបាទខ្ញុំចង់ចាប់ផ្ដើមពីសម្លេងថ្មីមួយដែលខ្ញុំមិនទៅបានសម្ភាសន៍ប្រមាណរយៈពេលកន្លងមកនេះគឺលោកឆាំប៊ុនថេតបាទសូមជឿជាក់ស្ដែងទៅខ្ញុំមើលអត់មានឃើញអីប្លែកទេពីអ្វីដែលកើតឡើងកាលពីបោះឆ្នោតកន្លងទៅគឺទម្រង់ដដែល គាត់ទាញយកមកវិញហ្នឹងដូចជាអង់គ្លេសគេថា political emission សម្រាប់នយោបាយណាសម្រាប់មកផ្លែតចឹងទៅហើយវាយទៀនសម្រាប់វាយទៀនវាអត់មានអីចម្លែកហើយមិនថាគណៈបកកណ្ដាលអំណាចទេគណៈបកដែលចង់ឲ្យមានការផ្លាស់ប្ដូរគណៈបកប្រឆាំងហ្នឹងក៏អត់មានធ្វើអីដែលឃើញឲ្យមានជារូបភាពប្លែកដែរ គឺនៅតែជាទឹកយកតដាក់ខាងគណៈបកកណ្ដាលអំណាចវិញដូចគ្នាមិនព្យាយាមរកដំណោះស្រាយជាតិមិនព្យាយាមរកពង្រឹងការជឿទុកចិត្តណារវាងគាត់ជាមួយនឹងគណៈបកកណ្ដាលអំណាចក៏អត់មានណាគឺរញទៅវិញដូចគ្នាដែរចេះតែចេះមកអីចឹងទៅដូច្នេះនយោបាយស្រុកខ្មែរសម្រាប់ខ្ញុំមើលទៅដូចបើយើងទៅភាសាអង្គរវត្តយើងឃើញខ្ញុំនាំកូនទៅលេងឲ្យមុនឃើញដែររូប សម្លាក់មួយដែលគេទៅសេតតងជាមួយនឹងរឿងកោសមុទ្រទឹកដោះខ្ញុំគាត់ថាលោកច័ន្ទបុត្រធ្លាប់មើលតែបាត់ដឹងរឿងហ្នឹងបាទខ្មែរយើងពេលប្រកួតប្រជែងនយោបាយម្ដងម្ដងយើងចាប់ដើមនាំគ្នាយកគ្នាមកចងហើយកោយកទឹកកម្រិតដល់ពេលចិត្តដល់ពេលយកអំណាចយើងចាប់ដើមចងភ្ជាប់គ្នាខ្មែរហ្នឹងហើយកោយកទឹកកម្រិតមួយដើរតួជាទេវតាទៅមួយដើរតួជាអសុរា ក៏ប៉ុន្តែបើយើងមើលទៅក៏ល្បិចទាំងពីរទាំងទេវតាទាំងអសុរាហ្នឹងរមមនុស្សល្អអត់ឃើញតែចង់បានអាទឹកអម្រិតហ្នឹងដូចគ្នាដើម្បីរស់យូរអង្វែងហើយមិនបានដោះស្រាយស្អីជាមួយគ្នាទេហើយគោចុះគោឡើងអ្នកណាដែលវិញវល់វុកគឺប្រជាពលរដ្ឋអ្នកដែលមិនបានដឹងអីដូចនៅក្នុងរឿងគោសមុទ្រដោះយើងឃើញទេ ខ្ញុំរៀងបាទខ្ញុំរៀងផ្លែកទៅជាអន្តិកដែលលោកឆាន់ប៊ុនថេតលើកយករឿងទេវកថាបេសកកម្មគោសមុទ្រទឹកដោះរវាងអសុរានិងអសុរៈនឹងថាវាជារឿងដែលឆ្លុះបញ្ចាំងពីការប្រទាញប្រទង់គ្នារវាងគណៈបកប្រឆាំងនិងគណៈបកកណ្ដាលអំណាចនេះ ខ្ញុំរៀងផ្លែកអន្តិកពីព្រោះថាទេវកថាការបេសកកម្មគោសមុទ្រទឹកដោះនេះត្រូវអតិទេព
ត្រូវប្រតិជាសម័យអង្គរនឹងយកចិត្តទុកដាក់ណាផ្ទាំងគោសមុទ្រទឹកដោះនឹងកន្លែងណាក៏មានដែរនៅប្រាសាទអង្គរអ្វីដែលគាត់យកចិត្តទុកដាក់ខ្លាំងជាងគេនឹងគឺថាមកពីបង្ហាញការ សាមគ្គីភាពគ្នាជាជាងអ្វីដែលលោកថាយកនៀកយកទៅចងនោះគឺសាមគ្គីភាពគ្នារវាងក្រុមពីររវាងក្រុមសូរ៉ានិងក្រុមអសរៈនឹងដើម្បីប្រយោជន៍រួមមួយគឺគោសមុទ្រទឹកដោះដើម្បីយកទឹកអំរិតនឹងដើម្បីយកមកឈៀបបាលជំងឺឬមួយក៏ធ្វើឲ្យជីវិតអមតៈនឹងសម្រាប់ជាផលប្រយោជន៍រួមលោកមិនមើលឃើញថាអ្វីដែលធ្វើនេះមិនមែនដើម្បីផលប្រយោជន៍រួមដោយការបេសកកម្មគោសមុទ្រទឹកដោះណាដើម្បីផលប្រយោជន៍មកខាងអ្នកនៅក្នុងរឿងកោសមុទ្រទឹកដោះហ្នឹងក៏ដូចគ្នាដែរថាពេលដែលគាត់កោហ្នឹងចេតនាគាត់ក៏ចង់ធ្វើអញ្ចឹងដើម្បីដោះស្រាយបញ្ហារួមហ្នឹងណានយោបាយនៅស្រុកខ្មែរយើងក៏ចឹងដែរពេលដែលយើងចរចាគ្នាទៅហ្នឹងយើងចង់ដោះស្រាយបញ្ហារួមហ្នឹងដូច្នេះມັນមាននយោបាយវប្បធម៌សន្តិនិមាននយោបាយវិភាសាគ្នាដោះស្រាយវិបត្តិជាមួយគ្នាអញ្ចឹងទៅក៏តែអចេតនាពីខាងក្រោយនោះមួយមួយចង់បានទឹកអមរិតដូចគ្នាគឺស្រ
mình chết tận ái trong bàn tập bao cả tây và đan đôi khi chẳng nghe này dưới nó cứ việc đôi khi chẳng lục chẳng bật vì phù mới tới về và hai về tập muối trong bàn nằm lại đôi khi hay do từ kiệm thứ ba khi từ mình tập máu đôi khi đó là về để mở sinh bà và chẳng thưa mấy tây dương vui nhẹ sang cô sư ta ไอ้จุลุกกันลุกกันสับไม่กันยังนาได้มีนกาขอกเนียบนักชมเมื่อเคยกาขอกเนียบชมหนึ่งสัวเธอไปอย่างไรนั่งหายฝันตายชมจ้องบานแต่สนะรบลุกกันสองติดเป็นสันเลยสลบทำไอ้ยืนการงานเดียวปีการสลอยหนุ่มนายจ้ะจ้าอันตะพัดเอาตัวเลยแต่เรื่องมวยเนี่ยที่ทำไปย้อยตัวทุ่นปัจจุบันเต้นเต้นปีสลอยหนุ่มนายจึงเปียท่าอ่ำนายนั้นเวียนเหมือนเมย์นักเกราะเต้ คือมนุษย์อักเกราะเต้ได้ถวายอำนาจเมียนปัวอักเกราะขย่มจุ่มเรียบตามตรงบอกขย่มจิตจิตเนี่ยนโยบายยังขย่มเฟื่องนโยบายไว้เนี่ยนะขย่มประกาศมองถ้าขย่มตัวโยบอำนาจที่พวกอำนาจมันอักเกราะเต้อำนาจมีแนวกราวฉบับให้ตัวมันนี่มนุษย์มีสลดพอต้องการอนุวัตอำนาจนั่นมีบานไปยาวใหญ่อำนาจอุติหอในยุโรปมันเตรียมฉบับแต่ถ้าอำนาจในยุโรปมันเตรียมปัญหาอำนาจประเทศสภีปัญหา ตุลาการมีอำนาจอย่างโดยมาได้กรมประชาธรรมนูญมีอำนาจปัญหาคณะกรรมการเจรจาจอมกาบัญชาก็มีอำนาจในการช่วยประเทศชาติในขนมกรอบขันอำนาจในบ้านชายขี้นิ่งช่างโดยเฉพาะเรื่องอำนาจมันอักเกราะเต้ให้เนี่ยได้จุดจ้องบ้านอำนาจนั้นก็มันแม้สุดใจเชื่อมันว่าอักเกราะเต้คือมันรู้อักเกราะเต้ได้เพื่ออำนาจมีนปัวอักเกราะแต่เนี่ยคลาดได้เกมจีเนตนวมหล่อ การนักกิจจ์บ้านอำนาจกิจยกอำนาจเกณฑ์นั่นไงตัวสนับเรียดำไปปลาอำนาจต่อสายปัญหาเรียนนั่นอำนาจในขนมฉบับกันนะอำนาจในขนมฉบับพิอมันอักเกราะเตเลยใช่ไหมยังกลมจะล้อมเปียถ้าเอาจะอำนาจสตาอักเกราะนั่นนะเวียทัศน์เลยมันนุ่งนุ่งอักเกราะรื้อหล่อจุดนั้นสำคัญที่มือจุดนั้นสำคัญที่ปีเรื่องในเย่ของปีสถานะเพียบมูลกาบอชนาท สถานะเพียบมูลกาบอชนาทคือตั้งปิดดาวเมืองเหมาขยมเมือเคยทาวิทูสราแต่โนเปิลนาได้กันอ่ะปะการนำนายนั้นกดเคยเพลย์ตะการเพียบชเนียหรือบอกว่าพวกเอาวิธีนากันได้กดดังเพลย์ตะการวิธีชเนียหรือบอกว่านั่นได้สรุลให้อุติฮอทาโกโจบอปิมมุนเมื่อเตอร์สรุลเตอเปิดได้กับปงรวบสลักชนาทเมื่อเตอร์เท้า รวบเตอร์กวดชเนียหายจะกวดจะเอารวบให้เอาประกาศเตอร์เมื่อจะทารวบมันปานเตะคืออาจเปล่ายุ่งในการโคโชบอนนั่งบัดได้ประกาศหลับตะพอลเปลี่ยนมานั่งบ้านในท่าเนื้อเป้ได้กดดังท่ากวดชเนียเราอยู่ติดทว่ากดไอรวบกดมันเชื่อเราอยู่ติดทว่ากดไอเป็นเชียโคโชบอนอ่ะไว้ในเชียงคืนพลายในขนมอันนัดนี้นั่นคือท่าปีข้างกันนะปะการนำนายเบ่งประมุขรัฐบาลลูกดีรัฐมนตรีฮุนไซเบ่งกลางปีอันนัดบุญนี้ลูกมุนกาบอชนาวนั่นคือท่าลูก ดาวตัวจะล้อดาวตัวมนุษย์สืบพิบริษาดาวสมสลักชนาวแต่มาดองยืนจำต้องออกนี้เฮ้ยเปียเดลูกเอาไอ้เกติงจำหมดสำหรับลือต้องออกนี้นั่งหลุดดาวมีนแต่เซปันโนในตามขนาดเตียนนั่นคือทำบาสลังบาอันนัด
បោះឆ្នោតឲ្យលោកហ៊ុនសែនណាអង្គការនឹងគឺគាត់ហាក់ដូចជាដើមវដល់សុំសិលឹកឆ្នោតធ្វើទៅបើតែមានការទិញអីខ្លះបើគម្រាមកំហែងខ្លះបើសិនជាមិនបោះឆ្នោតឲ្យទេនឹងមិនធ្វើបុណ្យកន្លែងនេះនឹងមិនបានបើសិនបូមទឹកអីជាដើមក៏ដោយចុះប៉ុន្តែរបៀបដែលគាត់ធ្វើពេលនោះឯងគឺសភាពរៀបសារជាងនេះនៅក្នុងអាណត្តិនេះនឹងគឺថាមិនសភាពរៀបសារទេគឺចាប់ដើមមានការគម្រាមកំហែងច្រើន គម្រាមកំហែងហ្នឹងមិនមែនតែគម្រាមកំហែងតាមថាបកកើតច្បាប់ដើម្បីរំលាយគណៈបកប្រកាសច្បាប់ដើម្បីអូសទ្រព្យសម្បត្តិរបស់មេគណៈបកនយោបាយទេរហូតទៅដល់ជាងឃើញមានការចុងក្រោយនេះរាល់យុបជាងឃើញមានការប្រឆាំងមាននានាការមួយគឺថាបោអាក្រាតភាពជាឯកជនរបស់ តំណាងមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិមានតាំងពីលោកហូវ៉ាន់មានតាំងពីលោកឡុងរីយុបមិញនេះមានលោកឡុងរីមានតាំងពីលោកយ៉ែនពេញរិទ្ធអីជាដើមក្រៅតែពីអ្វីដែលយើងបានឃើញជាមួយនឹងលោកកឹមសុខាកាលពីពេលមុនមកនេះគឺជាការផ្លែកមួយតើខ្ញុំចង់សួរលោកទាំងពីរថាតើការដែលផ្លាស់ប្ដូរយុទ្ធសាស្ត្ររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមុនពេលបោះឆ្នោតនេះអាចនឹងមានប្រសិទ្ធភាពជាងការបោះឆ្នោតលើកមុនទៅទេបាទល
đây quật cua tận đào phơi ở đây để quật phơi chục chế năm thì còn bay về được quật thì còn pram về được quật bổng bay sầm đại công prea về được quật bổng bay lục sam ren si về được quật prau yết sa khúc bảy giang tận ở cả nắng tại số năm cả tại để quật phơi nắng khi mà trăng thả từ trời chờ thả rừng on nắng thì hai năm quật phơi nắng đôi miên cái lái môi lục cầm sọt còn miền sa mình thả ẩm nát mình là cọ thì mình nuốt thì là cọ sầm đẹp khi ông khiêm kết thả từng ẩm nát từng mình nuốt nắng mình là cọ thì mình nuốt nát cọ cọ này tại mình nuốt nát có mình phòng lo từng sọt sọt group này dương miên à sạc đây lo trong khuôn dương miên sạc đây là cọ trong khuôn bên này dương phơi cọ cho các bên dương thấy cái dương phơi phơi cọ này เป็นน้าเป็นแต่ยังมีสัมผัสท้องยังมีสัมผัสทุ่นในขนมชีวิตนั้นก็ยังเฟื่องเฟื่องกระดาษโดยเฉพาะแม่นบกโกลนั้นกระดาษเต้แต่โดยสารสัมผัสโดยสารการคลายได้เฟื่องมันนั้นเฟื่องเฟื่องกระดาษเฟื่องมันนั้นเห็นเฟื่องไอ้ครบแบบอย่างสำลับก็เห็นจับก็เทือบาบก็เห็นไว้ก็เห็นอันนั้นโดยทำไมยังสารดึงใจนั้นจะกลายต่อช่วยกลายคำยังกลัวแต่ยุ่งละป้ายห้าอ้อนนั่งบ้าจริงๆนอนคืนนี้แต่ใจแต่ปีบกโกลนั้นขอจังขอจังแต่ยังมีดำน้ำสายไอ้ดำไปแต่เฟื่องนั่งบ้านเนี่ยกลุ่มเอชแคนต์ต่อจระไอ้เคยแต่บ้าเธอไม่ดำไปกลุ่มเอชต่อจระโอทอจังนั้นนะให้เรื่องในอับซักซาเรื่องนั่งบ้านคือมีนแต่สกัดได้กะรุนนะให้รกดำน้ำสายดำไปช่วยก่อนแต่เหมือนแม่เธอบาปก่อนเตะแต่เธอบาปก่อนเธอบาปยังไงเมียนแต่เราบัญชูบายเราเจตนานำมวยช่วยก่อนแต่เหมือนแม่เอาควัดฟื้นเตะยืงนี่แหละติดช่วยให้เหมือนเอาควัดมาช่วยยืงเตะบาปชงจำภาษาเราบอกลูกชามบนเทศได้การไปยืงติดใจคณีไปเลือกมุนทับปุ่กก่อนมันอายรมดอกลุนก่อนรวยเตี้ยมีนับปุ่ยยืงติดช่วยรมดอกกอดบานชงจำภาษาหนึ่งลูกกำศกตาลูกยุลพรมจมวยหนึ่งลูกชามบนเทศเตถาแต่งออกเนียหนึ่งไปเชียวปรับแต่งออกเนียหนึ่งกูแต่อนุกรุกูแต่ช่วยเพื่ออย่างนาดำใบอนัดสลังช่วยไทยแร่ซาเนี่ยได้กลมปงแต่เพื่อบาปกีเพื่อบาปไอหนึ่งเว้นติดตัวมาตามลูกชามบนเทศมีนภาษาเหม็งกาแต่เพื่อบาปกีเพื่อบาปไอดาวคำกีดาวคำไอนี่คือมอปีกวาดตัวจ่อให้กวาดเพย์กวาดคลายตากูเพื่ออย่างไม่ดำใบกลมไอกวาดเพย์กวาดคลายแผลกวาดทาเจโชเจนกินมันเฟื่อบาปกวาดเตะกินหนังอ่ะหนูครูให้กวาดปากกาฉบับมวยดำใบกาปีกวาดลังเวงเตะรวมวยโยไปเชียร์ปรีพีประบอกลูกปากกาเลยนี่ท่าต่างออกเนียนอมเนียกลมอ้อยลูกนิยรำเตยหุ่นแซนหายต่างออกเนียกลมเฟื่อไอ้ผู้กวาดเพย์คลายเตี้ยดำใบกลมอ้อยกวาดตัวจรอกลมอ้อยกวาดเงี้ยมาคำยืนต่างออกเนียเวงนะสมชื่อหลุดคำศัพท์ไปคลายก็ไปตรวจไอ้ทัวไอ้ชกทัวจรอได้บางอย่างสกอตสกอตนั่งจะสกายหรือเป็นสกายสกายประเภทน่ะปีดาวสกายนั่งเวก้านอ่ะเลิศสกายนั่งเวเมตรำตะขาดยังเป็นสกูตเตียนโดยเฉพาะยังไม่ตรงไอ้ตัวลวงลมสกายสกูตยังไม่กราวปีอย่างไม่กราวปีนวมคืนเดียกันได้จำนวนฉลาดดำเบย์ทัวร์สกายนั่งตัวฉลาดสั้นบางสกายนั่งตัวฉลาดบางสกายนั่งตัวในจำนวนฉลาดมันคลาดสกายนั่งเวคลาดบางอย่างเคยจำนวนติดตัวเตือนนั่งสกายมันขามไอ้โดยเฉพาะยังไม่ปัญหาเป็นเอาตรองนั่งปัญหาในตรองท่าขยมจองไปเชื่อท่าไปเชียร์โฟร์รถขนมจุ่มล้วนการไต่ชราล่างโจรวมโจรวมเพื่ออย่างไม่ตัวเล็กใหญ่น้อยตอนเชียงเอาเงี้ยคลายเวียงเงี้ยมากเคยที่เรียนชราในคลายได้โดยเฉพาะประชาชนบางยังตั้งไอ้ชายตัวลวงลงชายชายนั่งไปชกตัวไอ้ตัวลวงลงมันคั่มโดยเฉพาะปัญหาในตรองหนึ่งเรื่องนำมุ่งกะบอชนาวเนี่ยนำมุ่งกะบอชนาว
វាមានបញ្ហាច្រើនវាតចរអត់នៅត្រង់រឿងហ្នឹងវាមើលទៅតចរអត់ត្រង់ណាច្បល់តែម្ដងណាគាត់ច្បល់យុទ្ធសាស្ត្រការបោះឆ្នោតចិត្តមកដល់នៅពេលដែលយុទ្ធសាស្ត្របំបែកគេវាបរាជ័យរឿងដែលច្បល់នៅត្រង់ហ្នឹងចំណុចសំខាន់ទី1ចំណុចសំខាន់ទី2សង្ខេបចុះការបោះឆ្នោតចិត្តមកដល់បំបែកគេបរាជ័យកោជបដោយធ្លាប់តែខ្លួនទុកចិត្តបង្វិលបានឥឡូវហ្នឹងលើកទៅជាសង្ស័យណាសង្ស័យថាដូចជារបបបង្វិលណាកោជបនៅពេលដែលក្រុម
rob no mulatan, no book with chariot, here in the lama, but don't come over chariot. But you can't find him in a throne. But you have it. Bear that young worker jet. Got washing out, not got baram, got pay, mean they can't, but you pray people got clear. I mean, the sort of people then, I wear it got down to burn them. She pray people got clear, but she pray people to let me and later, but she had gone through. But she had gone through. Can also kind of people then on the right sheet. Game and I know can't pack nate, game no can't procheria, no sock nagged out. Can I procheria and gone through? Because the procheria can only moon can take charan. Chong ở miền cao Plateau, và chia riêng nông dân một con cần để chán, chọn bàn lời mùi nhé. Đối chứ này, anh ta đã chết thì nó cao và chia riêng. Chân hai bạn chỉ có dân khơi qua trên từ nào mà nào, từ đâu về chỉ cao anh ta đã chết cái đấy nữa. Từ đâu mà nào, quất ọt miên áo ca này dây xong chùm nuôi ghê tê. Quất ọt miên áo ca này dây ẩm bì rương bánh hà chết chung thùm tê, vì bố bánh hà với chán tê, và chia riêng. Tỏ ba và cần để chán, kê prap tha mấy. Đọc lên tơ, nè chọc khùm. Rốt dứt để thoa tơ, nè đại kê trâu kê xong lạp. ตอนนั้นการจะปัญหาจูบเรื่องเรียนเลยจวมตัวแต่ตอนอันตรายเชิดเก็บบรรทุกเดียนโดยเฉพาะเวลาปัญหามวยเฉพาะขยมเลิกโยกจมน้อยมวยจมน้อยจะท้าบางส่วนจะยื่นจีเนียจมเนียงลวงลมชายชกุดอันนั้นเติบอาเยื่อเติรวยบางยื่นมันเหม็นจีเนียจมเนียงลวงลมชายชกุดเต้จมท้าเติมมันรวยเต้เมียนแต่ปมโมลเนียเพื่อชายชกุดตัวตรอ ก็เจาะเงี่ยมาเคยยืมเมียนจุ่มดวนกันแต่ฉันให้มันเห็นข้ามันนั้นอาจจะใจบานตามพลังต่างๆขอบคุณนะขอบคุณลูกกำศบ่าชมขอบคุณลูกเตียงฟีได้บานก็ดอลเตะสนะเตียงฟีทรงจิมริบดีลูกกำศให้นึงทรงจิมริบดีลูกชามบุญเทศไงเกลายิงจุกนิติบ่าสมขอบคุณแต่ปัจจัย ปาลอนเนสดับจิตติเมตรัยจีบันตอตติณิขยมบาดมวงนเรศทรงจูนปอดเมียนบัญจับ ไอ้แก่รัฐตุสหรัฐอเมริกประจำในกัมพูชีโลกวิลเลียมไฮด์ทลายการปีทั้งไงตีใบกุมภะท่าสถานตุสหรัฐอเมริกมันต้อนตัวบานการปุญญ์จิพลกาปิรัฐปิบากัมพูชีในลายเต้จมวิงกาปะสมยุทธยุทธีโรเวียงประเทศกัมพูชีสหรัฐอเมริกสำหรับชนำปีปอนดับปรำปีหนึ่งปีปอนดับปรำใบ โลกเวียดนามบันเมียนประสาทากาสำหรับจัดมันเพื่อสมยุทธยุทธีจมวยสหรัฐอเมริกคือเชื้อสัตว์ระบบกัมพูชีโลกท่าบัจจังดังปีมูลฮัดในกาปะนี้ตัวแต่สู้รัฐปิบาลกัมพูชีเติบดังปัตย์โลกท่าสำหรับสหรัฐอเมริกคือเมียนกาซักสได้จมพวกการหลบเจ้านี้ปัตย์โลกท่าเนี่ยได้ขาดนู้คือเหมือนแมนสหรัฐอเมริกตี จากกรมสลาดบงเรทนิพนมเป็นกาปิทไงซอกมาซันมันบานสำรัดเลิกเปสสวนาการในสไลเตบันนี้ดำนางสหกรมบังเกาะขนงสำนมเรืองปลาหังซาเลอซันติซอกสันดับถนอบสลาคันโดนเป็นกาปิชนำปีปอนดับใบขณะสหกรมได้ทลีมวยจุ่มนวลบานประโมลปรอมคเนียสไลตีมตีอ้อยดอเลนในสไลเตบันนี้ในขังไกรรบบ้องตลากา รัฐาปิบาลบาดเพลย์ออยรัฐมนตรีกระทรวงเรียนจำแดนใดนกรุปนัยกรรมนังสำนองก็ให้ประเทศกรมหุ่นผ่านอิมัยและใส่ซอยสะพานโจลตึกดอสไรวิเวียดใดทลีจมวยปรวัตนังอัญญาโถลิขัดระบบรัฐเลขาธิการในที่สดายการคณะรัฐมนตรีโลกหิงโทรัสีบังฮันทารัฐาปิบาลยุลพร้อมออยและใส่ซอยสะพานโจรวมดอสไรวิเวียดใดทลีจมวยเนี่ยแปะป้อนโดยโซชันเตะบรรจับวิเวียดหนึ่งกาตัวตัวขอเตร เรานั่นเองกันยานังประยมัดและสำหรับจุติเมตรัยกรรมวิธีสายระยะเปมวยเมาในวัชชุอาซิสไรชิปิสาขมายสำหรับเปนี้จับใต้ปนแหน่ยังขยมสมจุนโปลนันเนียงพร้อมแต่งกรมครูซาแต่งอ้อออยจูประกอบใต้หนังสกดายศกจำรานรุงเรืองกลมใบคลิ้งเคลียดลายจานยังขยมมาสุดที่นี้ขยมบาดมวงนเรศพร้อมแต่งกรมกลางเงี้ยแต่งอ้อในอาซิสไรสมออกก้นหนังสมจุมเรียบเรีย
អាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5:00 កន្លះដល់ម៉ោង 6:00 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7:00 កន្លះដល់ម៉ោង 8:00 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់26.6 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.facebook.com/rfa-cambodia និង YouTube www.youtube.com/rfa-khmer-video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា